មន្ត្រីកម្មគ្រប់គ្រងរកឃើញចាហួយនិងទំនិញជាង300គីឡូដែលនាំចូលពីប្រទេសវៀតណាមមានសារធាតុគីមីទំនិញខូចគុណភាពជាង300គីឡូក្រាមនិងដំណាប់ចាហួយដែលជាមុខទំនិញហាមឃាត់បានចំនួន20កេសត្រូវបានសមត្ថកិច្ចកម្មគ្រប់គ្រងរកឃើញកាលពីព្រឹកថ្ងៃអង្គារ14រោចខែចេសឆ្នាំចសម្រិទ្ធស័កពុទ្ធសករាជ2562ត្រូវនៅថ្ងៃទី12ខែមិថុនាឆ្នាំ2018នៅផ្សារដូនសស្ថិតក្នុងឃុំដូនសស្រុកស្វាយជ្រុំដើម្បីដុតកំទេចចោលយោងតាមមន្ត្រីគង្ត្រូលខេត្តស្វាយរៀងបានបញ្ជាក់ថាមន្ត្រីជំនាញបានធ្វើការពិនិត្យមុខតំណែងជាច្រើនមុខក្នុងទីតាំងផ្សារដូនសដែលបានរកឃើញតំណែងខូចគុណភាពបានជាង300គីឡូក្រាមជាពិសេសបានដកហូតចាហួយដំណាប់ដូងចំនួន20កេសជាមុខតំណែងហាមឃាត់ដែលធ្វើឲ្យប៉ះពាល់យ៉ាងធ្ងន់ធ្ងរដល់សុខភាពលោកបន្តថាដំណាប់ចាហួយនេះកាលណាបរិភោគទៅនឹងប៉ះពាល់ដល់ប្រដាប់រំលាយអាហារព្រោះវាជាប្រភេទចាហួយដែលរឹងដូចកៅស៊ូនាំចូលពីប្រទេសតាមនាំចូលពីប្រទេសវៀតណាមតាមច្រករបៀងហើយកម្លាំងជំនាញបានដកហូតយកទៅកំទេចចោលផងដែរដោយឡែកអ្នកលក់ក៏បានយល់ព្រមបញ្ឈប់ការដាក់លក់ទំនិញដែលខូចគុណភាពហួសការបរិច្ឆេទប្រើប្រាស់ព្រោះពួកគាត់បានយល់ដឹងនៅផលប៉ះពាល់ដល់សុខភាពនៅពេលដែលប្រើប្រាស់ទំនិញដែលខូចគុណភាពជាមួយគ្នានោះសមត្ថកិច្ចកម្មគ្រប់គ្រងក៏បានអំពាវនាវដល់ប្រជាពលរដ្ឋក៏ដូចជាសិស្សានុសិស្សទាំងអស់នៅខេត្តស្វាយរៀងសូមមានការប្រុងប្រយ័ត្នចំពោះការបរិភោគចំណីអាហារត្រូវត្រួតពិនិត្យមើលស្លាកសញ្ញាការបរិច្ឆេទឲ្យបានច្បាស់លាស់មុននឹងទិញយកទៅបរិភោគដើម្បីចូលរួមលើកកម្ពស់សុខុមាលភាពទាំងអស់គ្នាហើយមន្ត្រីកម្មគ្រប់គ្រងនឹងបន្តចុះត្រួតពិនិត្យនៅតាមផ្សារនានានៅក្នុងខេត្តស្វាយរៀងឲ្យបានញឹកញាប់បន្ថែមទៀតចា៎ពាក់ព័ន្ធនឹងកម្មគ្រប់គ្រងឬរាជាណាចក្រកម្ពុជាយើងឥឡូវកំពុងតែគេថាពុំមានញឹកដែរក្នុងការត្រួតពិនិត្យតាមផ្សារក្នុងរាជធានីក៏ដោយតាមបណ្ដាខេត្តដែរកញ្ញាបាទព្រោះក្នុងនោះគឺការត្រួតពិនិត្យទៅក៏រកឃើញដែរកញ្ញាគេខេត្តស្វាយរៀងយើងឯងចាចាហួយចាបាទចាហួយដងចាហួយដែលកំពុងពេញនិយមក្នុងការហូបបាទកញ្ញាចាតែធាតុពិតគឺគេថាមានផ្ទុកសារធាតុគីមីដែលធ្វើឲ្យមានផលប៉ះពាល់ដល់បងប្អូនប្រជាពលរដ្ឋយើងគាត់រកឃើញរហូតដល់300គីឡូក្រាមកញ្ញាបាទជាពិសេសនិស្សិតនិស្សិតក្មេងៗចូលចិត្តញ៉ាំបាទគាត់ចូលចិត្តញ៉ាំព្រោះចាហួយហ្នឹងសម្បីតែយើងក៏ចូលចិត្តដែរកញ្ញាចាបាទចូលចិត្តញ៉ាំចាហួយដូងចាតែគាត់ថាយើងដឹងថាចាហួយដូងឥឡូវគេប្រកាសហើយចាព្រោះគេហាមឃាត់បាទគាត់ប្រកាសហាមឃាត់ដោយសារអីដោយសារគាត់រកឃើញសារធាតុគីមីចាដែលមានផ្ទុកនៅក្នុងហ្នឹងហើយជាពិសេសគឺក្មេងៗហ្នឹងជាទូទៅគឺគាត់ចូលចិត្តហូបចាហួយហ្នឹងកញ្ញាគាត់ចូលចិត្តគាត់ចូលចិត្តហូបចាហួយដូងហ្នឹងឯងចឹងហូបទៅអាចចូលទៅអាចធ្វើឲ្យប៉ះពាល់ដល់កាហែសុខភាពពួកគាត់អាចហូបទៅអាចទៅជាឈឺភ្លាមភ្លាមក៏ថាបានអាចຕົកនៅនឹងអាចឲ្យមានបញ្ហាច្រើនចឹងកញ្ញាបាទផ្សេងទៀតបាទអញ្ចឹងសូមឲ្យខាងផ្នែកកម្មគ្រប់គ្រងហើយក៏មិនត្រឹមតែកម្មគ្រប់គ្រងដែលគាត់ចោះទៅឆែកឆេរតាមទីផ្សារកញ្ញាជាពិសេសគឺកម្មគ្រប់គ្រងតាមច្រកព្រំដែនហ្នឹងឯងតាមច្រករបៀងហ្នឹងបាទពួកចូលមុនគេបាទច្រកអន្តរជាតិហ្នឹងឯងបាទគឺសូមឲ្យគាត់ហ្នឹងព្យាយាមដើម្បីគេថាព្យាយាមធ្វើម៉េចយកចិត្តទុកដាក់ក្នុងការត្រួតពិនិត្យឲ្យបានច្បាស់លាស់ពាក់ព័ន្ធនឹងតំណែងខូចគុណភាពហើយនឹងតំណែងសារធាតុគីមីចា៎បាទព្រោះធម្មតាផលិតផលទាំងអស់នេះដែលហូរចូលពីប្រទេសជិតខាងមកបើសិនជាពួកគាត់គេថាមានការយកចិត្តខ្ពស់ពីសុខទុក្ខបងប្អូនប្រជាពលរដ្ឋវិញកញ្ញាចា៎អញ្ចឹងតំណែងនឹងមិនអាចហូរចូលដល់ក្នុងទឹកដីកម្ពុជាយើងបានចាយើងអាចទប់ស្កាត់បានតាមព្រំដែននៅតែម្ដងបាទអញ្ចឹងអ្វីដែលហូរចូលមកដល់គឺយើងអាចទប់ស្កាត់បានបាទឃើញទេញ៉ាចាតែនេះជាការធ្វើប្រហែសរបស់គេថាហូរចូលហើយបានយើងដើររកក្រោយអញ្ចឹងញ៉ាមិនទុកឲ្យគេថាមិនគិតធ្វើមុនអានេះគោស៊ីស្មៃបានធ្វើលបងអញ្ចឹងអ្នកធ្វើអ្នកធ្វើចាំតែធ្វើអ្នកប្រឡែងចាំប្រឡែងមកចាអញ្ចឹងអ្នកគាត់ជាអ្នកដើរកដើរដើររុករោតាមទីតាអីអីដើម្បីរកសារធាតុគ្រប់បែបយ៉ាងដែលធ្វើឲ្យជាផលប៉ះពាល់ដល់បងប្អូនប្រជាពលរដ្ឋចា៎មិនថាគេថាតំណែងទេខូចគុណភាពទេតំណែងខ្លះខូចគុណភាពតែតំណែងខ្លះគេថាຕົកដោយសារធាតុគីមីទៅចា៎បាទ
tụm nênh khá là tiết cái thả tụm đối xa tụt thiết cái thả bố rã cả nhà bố rã chà tụm ở bán bà chân phụ quát tay tại cái thả xoa xoay cái nông ca ở rộp rộp chân dương tam cho đó bần đá bồn đá nó có dương thở thật miên ca tụp sạc ở mừng mặt này cùng thơ vô ta lọ mừ thơ mạch đầm bầy cái thả phó bà giỏi tầng ọc khá nìa bối bà nhà hà sốc hợp hiếp cứ chỉ bà nhà hà sầm khăn xem nhà bao phố chi bộ luật và tiết chi riêng móm và sai lư là sốc phim bao phố chi bộ luật bà bờ sốc phim bao phố chi bộ luật riêng móm hỏi hưởng ấy và tiết chi một riêng móm bà kim miên ca áp dụng quát cho làm gì hay cho bà bao phố chi bộ luật như cái vùng miên bánh hàng sốc phim mà nẹm nẹm miên bên thợ ấy cả bà nghĩa tập bẹt nghĩa bẹt bà chân sông sơn ông po đó là hàng này mình tây bẹt còn chỉ sẽ cứ hàng cam control chẳng ai bà để nơi cho chương tam bản đa cho nó phụng này thì mùi thì mùi và xong chưa chất tục đặt tới lưu à chấm này nâng mùi và buổi à chấm này nâng mùi đây cái ai cả thà chia cái là khi có lẽ mốc rồi nhỉ và ai bấm like đời dù chỉ bật bom ổ chỉ bật gì